បាទសូមគោរពជម្រាបសួរពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទហ្នឹងហើយថ្ងៃនេះដែរគឺខ្ញុំមកនិយាយអំពីទាក់ទងមេពូជទៀតហើយចឹងណាបាទចឹងគឺមានបងនៅខាងប្រៃវែងបាទដោយសារគាត់ចិញ្ចឹមមេពូជហើយគាត់ទុកចិញ្ចឹមធម្មតាអញ្ចឹងហើយគាត់ទុកឲ្យវាញាស់ខ្លួនវាចឹងណាបាទដល់វាមានការប្រើចាស់ការបង្កាត់ណាការប្រើប្រាស់នៅអរម៉ូនចាអរម៉ូនដើម្បីជួយជំរុញវាធ្លាក់ពងចឹងហើយគឺវាអត់ញាស់ទេបាទវាអត់ញាស់វាធ្លាក់ពងប៉ុន្តែវាមិនបកកណាជាកូនកុកបាទដោយសារមូលហេតុថាមេធ្លាក់ពងប៉ុន្តែឈ្មោលអត់ទំនាក់ស្ពីមណាបាទឈ្មោលអត់ទំនាក់ស្ពីមចឹងហើយគឺវាអត់ញាស់ទេណាបាទវាអត់ញាស់ទេហើយឃើញថាគាត់យកទៅប្រកាសហ្នឹងគឺឃើញថាធ្លាក់បានច្រើនគាត់ខលមកគឺពីត្រង់ចាក់20គូក៏ថាមកត្រង់បានចូលរាប់ម៉ឺនណាបាទប៉ុន្តែវាបើតាមបបសោតខ្ញុំប្រកាសទូទៅគឺត្រង់តែវាចេញដល់ជាកូនកែប10គូវាមិនបាន10000ជាងអីទេណាចឹងច្រើន10000អីហ្នឹងឯងតែពីច្រើនត្រឹម6000 7000ណាតែយើងធ្លាប់ប្រកាសបានអាហ្នឹងវាអាស្រ័យទៅលើកតាទឹកកតាទីតាំងកតាធម្មជាតិកតាថែទាំទៀតចឹងណាបាទវាជាកតាទាំងអស់ហ្នឹងបាទឧទាហរណ៍ថាយើងថែទាំល្អហើយអីហើយទឹកល្អហើយប៉ុន្តែស្រាប់តែសុកសុកភ្លៀងបាទភ្លៀងជាប់ជាប់ប្រហែលថ្ងៃជាប់គ្នាបាទមកទឹកអីចឹងទៅបាទភ្លៀងមិនថាភ្លៀងរហូតទេគាត់ថាលាកភ្លៀងខានមួយថ្ងៃពីរថ្ងៃភ្លៀងចឹងណាចឹងក៏ធ្វើអាចធ្វើឲ្យកាយយើងហ្នឹងវាអន់ចំណៃបាទក៏អង្គយើងហ្នឹងវាអន់ចំណៃវាធ្វើស៊ីចំណៃដែរចឹងណាព្រោះកាយវាជាសัตว์មួយដែលចាញ់ត្រជាក់ចឹងណាបាទចឹងកាលណាតើវាមានភ្លៀងច្រើនហ្នឹងទៅវាអត់ធ្វើស៊ីចំណៃវាធំលូតលាស់យឺតអីចឹងណាបាទវាអាចមានខំគ្នាខំអីចឹងទៅក៏វាអាចធ្វើឲ្យយើងបាត់បង់ដែរចឹងណាហើយពេលខ្លះកត្តាទឹករបស់យើងមិនសូវល្អចឹងទៅវាការលូតលាស់មិនសូវល្អចឹងណាបាទហ្នឹងហើយយើងថែទាំល្អហើយប៉ុន្តែគាត់ថាយើងដូរទឹករហូតហើយប៉ុន្តែគាត់ថាវាទឹកវាមិនសូវល្អពួកវាជាកូនក្អកវាទៅកាន់ក្នុងទឹកចឹងណាវាដកថាមក្នុងទឹកអីក្នុងទឹកចឹងទៅបាទចឹងបើទឹកយើងវាអត់សូវល្អក៏ការលូតលាស់ការបានចំនួនកូនរហូតដល់ជាកូនកូនកែបហ្នឹងក៏វាតិចទៅតាមនឹងដែរចឹងណាបាទហ្នឹងគឺជាកត្តាដែលធ្វើឲ្យយើងប្រកាសកូននឹងបានល្អឬមិនល្អចឹងណាបាទហើយបច្ចៈមួយទៀតគឺមើលបងមានបងប្អូនយើងនៅខាងឡាយគាត់សួរថាកថាខណ្ឌកពីងពួយហើយនៅកពីងពួយនៅខាងម្ដុំណាចឹងណាបាទចឹងគឺខ្ញុំដាក់ឈ្មោះកថាខណ្ឌកពីងពួយប៉ុន្តែទីតាំងរបស់ខ្ញុំមិននៅជិតអាងកពីងពួយទេណាមិននៅអាងកពីងពួយឬក៏នៅស្រុកបណន់អីទេបាទគឺខ្ញុំនៅទីរំខេតបាទជាទីរំខេតបាត់ដំបងដែរបាទនៅខាងស្រុកសង្កែចឹងណាបាទវានៅជិតទីរំខេតដែរបើយើងគិតពីខេតពីទីរំខេតមកដល់ទៅខ្ញុំប្រហែលជា6 7គីឡូបងប្អូនចឹងណាបាទទីតាំងទីតាំងហើយទៅតងទៅនឹងការចិញ្ចឹមកង្កែបការចិញ្ចឹមកូនកូនគឺមានបងប្អូនគាត់ទិញយកទៅគាត់មានសំណួរចឹងណាបាទចឹងគឺកង្កែបមានកង្កែបយកទៅខ្លះទៅវាស៊ីចំណីណាបាទស៊ីចំណីគឺគាត់អត់ដឹងថាតើចំណីយើងឲ្យម៉ានលីអីម៉ានលីចឹងណាបាទចឹងគឺកង្កែបគឺវាស៊ីចំណីគឺទៅតាមទំហំលីរបស់វាមានចាប់ពី2 លីរហូតដល់8លីចឹងណាប៉ុន្តែបើសិនយើងចាំកង្កែបសាច់ទេត្រឹមតែ6លីក៏បានដែរចឹងណាបាទតាម6លីក៏យើងអាចលក់បានហើយចឹងត្រឹម7 8 1គីឡូណា
ប៉ុន្តែឆ្នាំនេះឃើញថាតម្រូវការកង្កែបសាច់គឺចង់បាន5 6 1គីឡូណាអឺគេថាឆ្នាំនេះគឺកង្កែបគឺតម្រូវការរៀងធំធំតិចបើឆ្នាំមុនគឺតម្រូវការត្រឹម7 8បាទ7 8 9បាទគឺថាជាតម្រូវការត្រូវប៉ាន់ណាគឺអ្នកទិញគាត់ចូលចិត្តទិញប៉ុណ្ណឹងតែឆ្នាំនេះគឺខុសប្លែកគឺត្រូវការរឿងត្រឹមត្រូវបន្តិចណាបាទបើឆ្នាំមុនមានអ្នកខ្លះសួររចង់បានអា20 1គីឡូក៏មាន5 10ក៏មាន2 10 1គីឡូក៏មានតែឆ្នាំនេះអត់ទេណាបាទតែ10 1គីឡូហ្នឹងអត់ចង់មានអ្នកអឺតន់ចង់បានផងចង់បានអាធំធំណាបាទចង់បានធំធំបន្តិចអញ្ចឹងគឺឆ្នាំនេះគឺទីផ្សាររៀងចង់បានធំធំគឺអញ្ចឹងយើងធ្វើទៅតាមតម្រូវតាមទីផ្សារណាបាទហ្នឹងហើយអញ្ចឹងបងប្អូនយើងយកកូនកង្កែបទៅគឺអឺមុនដំបូងយើងអាចទៅថាស៊ីថា3លីអញ្ចឹង3លីយើងឲ្យត្រឹមកន្លះខែទេណាបាទ3លីកន្លះខែអញ្ចឹងទៅយើងតឡើងចូល4លីទៅ4លីកន្លះខែទៀតឡើងចូល6លីទៅ6លីយើងស៊ីបានមួយខែអីហ្នឹងគឺយើងអាចចាប់លក់បានហើយព្រោះអីកង្កែបយើងចិញ្ចឹមតែ2ខែទេចាប់ពីយើងយកទៅចិញ្ចឹមតែ2ខែទេហើយអូខ្ញុំចង់មួយទៀតគឺអឺបងប្អូនយើងអូខ្ញុំចង់និយាយអីមិញចង់ភ្លេចបាទបាទបាទនេះចេះយកមកបាទអូបាទហ្នឹងហើយខ្ញុំរូនឹកឃើញបាទចង់ភ្លេចគឺបងប្អូនយើងក៏សួរថាតាំងកែបនឹងវាស៊ីចំណៃអីណាបាទចឹងវាស៊ីចំណៃអីវាធ្វើការស៊ីអីចឹងណាបាទអញ្ចឹងគឺជាទូទៅកង្កែបវាស៊ីចំណៃហ្នឹងគឺដូចកង្កែបធម្មជាតិដែរទេគ្រាន់តែថាបើសិនជាយើងអត់មានចំណៃជាលក្ខណៈធម្មជាតិចឹងដូចជាចង្រិតកណ្ដូបអីកណ្ឌីអីចឹងទៅចលែនអីហ្នឹងយើងអត់មានក៏យើងដាក់ចំណៃការ៉ុងឲ្យស៊ីចឹងណាបងប្អូនបាទដាក់ចំណៃការ៉ុងឲ្យស៊ីបាទហ្នឹងហើយហើយ1ម៉ែត្រការ៉េចឹងដាក់100ទៅអាទូទូចណាកូនកូនណាបងប្អូនបាទម៉ែត្រការ៉េយើងដាក់100ទៅបាទហើយបើសិនជាទូទៅ1ម៉ែត្រការ៉េបើសិន1ម៉ែត្រការ៉េអាហ្នឹងយើងអាចចំរហូតដល់បានលក់សាច់ណា1ម៉ែត្រការ៉េ100ហ្នឹងបាទប៉ុន្តែបើសិនជា1ម៉ែត្រការ៉េយើងដាក់1ម៉ែត្រការ៉េ100បើសិនតែនៅតូចៗក៏រឿងទលាយដែរមិនជាចង្អៀតអីទេអញ្ចឹងណាបាទប៉ុន្តែបើពេលធំទៅគឺយើងត្រូវ1ម៉ែត្រការ៉េដាក់100ហ្នឹងហើយចង់វីដេអូមួយហ្នឹងខ្ញុំមានតែប៉ុណ្្នឹងទេបងប្អូនបងប្អូនត្រូវការកូនពូជមេបាពូជកង្កែបសាច់បាទអាចតំណាក់តំណងបានណាហ្នឹងហើយអញ្ចឹងវីដេអូហ្នឹងសូមអរគុណសូមជម្រាបលាបងប្អូនបាទ